សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីចិត្តខ្លាចជាបងប្អូនថ្លៃថការអោកសុគន្ធកញ្ញាចេញបង្ហាញពីការតាំងចិត្តរឹងមាំផ្អែលអ្នកគ្រប់គ្រងថ្មីថ្មីនេះតារាចម្រៀងអោកសុគន្ធកញ្ញានិងបរិយាកូស្នេហ៍ត្រូវជាបងប្អូនថការផលិតកម្មរស្មីហុងមាសបង្កើតបានជាការបណ្ដាគ្នាថតរូបត្រៀមតាំងមុខរោងជ័យធ្លាក់ដល់ក្រៅប្រទេសតែថ្ងៃដឹកដៃគ្នាក្រាស់ផ្ទើមបំពេញសិទ្ធសេរីសួស្តីប្តីប្រពន្ធពេញតាមប្រពៃណីខ្មែរនៅមិនទាន់បង្ហាញវេលាជាក់លាក់នោះទេខណៈម្ដាយខាងកូនក្រមុំថាអំឡុងពាក់កណ្ដាលឆ្នាំ2019នេះស្ថិតនឹងក្តីទន្ទឹងមហាជនអ្នកគ្រប់គ្រងសម្រាប់គូស្នេហ៍មួយគូនេះទាំងពួកគេក៏ទំនងរាប់ខែឃើញផងថាពាក់កណ្ដាលឆ្នាំ2019ដូចជានៅមិនយូរតែចំនួនជាង2ខែទៀតនឹងចូលមកដល់ប៉ុន្តែយ៉ាងណាថ្ងៃដ៏អស្ចារ្យរបស់គូស្នេហ៍ខាងប្រុសជាប្អូនថៅកែហងមាសខាងស្រីជាកំពូលតារាចម្រៀងនៅហងមាសនៅមិនទាន់បានបញ្ចេញឲ្យអ្នកគ្រប់គ្រងត្រៀមចិត្តឲ្យជាក់លាក់នៅឡើយនោះទេតែផ្ទុយទៅវិញតារាចម្រៀងងារកំពូលរូបនេះបែរជាបង្ហាញសារតាំងចិត្តបង្ហាញពីគោលដៅជីវិតបែបប្រយោលមុនថ្ងៃពិសេសនោះមកដល់ទៅវិញក្នុងសារនោះដែរអោកសុគន្ធកញ្ញាត្រៀមបញ្ចប់ភាពនៅលាវពាក់កណ្ដាលឆ្នាំ2019នេះនាងបានបង្ហាញសារពរនីក្លេថាទោះហត់នៅយ៉ាងណាក៏ត្រូវតែស៊ូព្រោះយើងមិនមែនកើតមកមានអ្វីគ្រប់យ៉ាងនោះទេត្រូវចាំថាមិនប្រឹងគឺគ្មានលទ្ធផលចាព័ត៌មានជាបន្តទៀតគឺដាក់ចំណងជើងថាឈិតសវណ្ណបញ្ញាលេចមុខជាមួយនឹងបរិសង្ហាសាងភាពអែមល្ហែមនៅលើកោះម៉ាឌីវក្រៅពីមានឈ្មោះល្បីជាតារាថ្មីឡើងវិញនៅលើវិថីសិល្បៈឈិតសវណ្ណបញ្ញាហាក់មិនដែរនិយាយពាក់ព័ន្ធនឹងរឿងស្នេហានោះទេជាពិសេសគឺមិនដែរបង្ហាញមុខគូស្នេហ៍ជាសាធារណៈឡើយប៉ុន្តែខុសប្លែកពីរាល់ដងមួយរយៈក្រោយនេះតារាចម្រៀងដើមទ្រូងស្អាតត្រលុកត្រលន់ល្បីឈ្មោះរបស់ផលិតកម្មហងមាសកញ្ញាឈិតសវណ្ណបញ្ញាបានបង្កើតទំនាក់ទំនងមួយដែលអាចឈានដល់ចំណងស្នេហ៍ផ្អែមល្ហែមជាមួយនឹងបុរសរូបសង្ហាម្នាក់តាមរយៈការបង្ហាញរូបភាពដ៏ផ្អែមល្ហែមក្នុងដំណើរកំសាន្តនៅលើទឹកដីកោះម៉ាឌីវជាមួយនឹងដំណឹងហាក់រង្គោះរង្គើខ្លាំងពិសេសពីសំណាក់ Fan គ្រប់គ្រងរបស់នាងផ្ទាល់តែម្ដងព្រោះនេះជាលើកដំបូងដែលរូបនាងបានបង្ហាញភាពស្និទ្ធស្នាល Sweet Sweet បែបនេះគេក៏សង្កេតឃើញថាមហាជនជាច្រើនបានសម្ដែងអារម្មណ៍រីករាយព្រមទាំងសង្ឃឹមថាអាចទទួលបានដំណឹងល្អពីរូបនាងក្នុងពេលឆាប់ឆាប់នេះព័ត៌មានយ៉ាងមួយទៀតគឺដាក់ចំណងជើងថាចាំខ្វាន់បដូរពីការស្លៀកពាក់ sexy ចាប់ត្រឡប់មកស្លៀកក្រមាឆ្នៃពិតជាប្លែកទោះមិនស្ថិតក្នុងចង្កោមអ្នកសិល្បៈតែអ្នកនាងចាំខ្វាន់ដែលត្រូវជាបងស្រីរបស់តារាសម្ដែងស៊ីកស៊ីកញ្ញាដេនីខ្វាន់ជាញឹកញាប់គេឃើញអ្នកនាងចាំខ្វាន់តែបង្ហាញខ្លួនតាមរយៈការ Live Facebook ផ្សព្វផ្សាយលក់ផលិតផលថែរក្សាសម្រស់របស់ខ្លួនដែលកំពុងទទួលជោគជ័យយ៉ាងខ្លាំងផងដែរតាមរយៈការស្លៀកពាក់ស៊ីកស៊ីស្រស់ស្អាតខ្លាំងតែម្ដងក្រៅពីពូកែវោហាឃោសនាលក់ផលិតផលអ្នកនាងចាំខ្វាន់បានធ្វើឲ្យអ្នកលេង Facebookមានការភ្ញាក់ផ្អើលជាខ្លាំងតាមរយៈការបង្ហើបសំនៀងនៅក្នុងកម្មវិធីមួយដែលអ្នកនាងលើកយកបទមេម៉ាយសបាយចិត្តនិងបទសំបីដងមួយចំណែកមកបកស្រាយយ៉ាងពិរោះរណ្ដំនឹកស្មានមិនដល់ចា៎ចឹងព័ត៌មានជាបន្តទៀតគឺដាក់ចំណងជើងថាបិសុភីបដូរចិត្តទិញឡានទំនើបដើម្បីយកប្រាក់ធ្វើសាលារៀនជូនក្មេងៗក្រីក្រតារាចម្រៀងដ៏មានប្រជាប្រិយភាពនៅនាងពេជ្រសុភាតែងទទួលបានការកោតសរសើរពីសំណាក់មហាជនជាច្រើនមិនថាប្រុសស្រីក្មេងចាស់ក្រោយនាងបានធ្វើទង្វើល្អល្អនៅក្នុងសង្គមនិងបង្ហាញក្តីស្រឡាញ់ចំពោះវប្បធម៌ខ្មែរជាច្រើនផងដែរជាស្ដែងការពីប៉ុន្មានម៉ោងមុននេះតារាស្រីរូបនេះគឺបានបង្ហើបថានាងនឹងចុះទៅជួយក្មេងៗដែលកំពុងជួបការលំបាកគ្មានសាលារៀនផ្ទាល់ដែលបច្ចុប្បន្នរៀននៅតែក្នុងសាលាឆានរបស់លោកទាំងលំបាកនៅលើទឹកដីខេត្តកំពតស្រុកឈូកឃុំដាច់ជោអភិវឌ្ឍភូមិពងរោវត្តពងរោស្រុកដាច់ជោតាមរយៈដំណឹងមួយនេះនាងក៏បន្ថែមថាខ្ញុំឈប់ស្រឡាញ់ឡានហើយដោយក្នុងន័យថាសុខចិត្តយកប្រាក់ដែលចង់បដូរឡានថ្មីនោះទៅជួយក្មេងៗទាំងនោះដែលកំពុងតែជួបការលំបាកមិនបោះបង់ចោលការសិក្សាមានចិត្តចង់រៀនសូត្រក្រោយពីបានឃើញទង្វើបែបនេះមហាជនជាច្រើនពិតជាកោតសរសើរដល់តារាស្រីរូបនេះដែលមានទឹកចិត្តល្អជួយដល់ក្មេងៗបែបនេះស្របពេលដែលសុខចិត្តបោះបង់បំណងប្រាថ្នាផ្ទាល់ខ្លួនចង់បានឡានថ្មីដើម្បីជួយពួកគេចា៎ចឹងសម្រាប់វីដេអូពី Channel នេះខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀត